ហើយបងស្រីគាត់អត់ ហើយណាគេ ហើយគាត់ស្អប់ស្គាល់បងខាងនោះដែរគាត់រនឹកគាត់ថានរណាគេអញ្ចេះ អូអូបងបងអត់ស្គាល់អត់ស្គាល់បងប្រាត្រាហ៎អូមុនហើយមុនហ្នឹងថាស្គាល់ទេអត់ទេបងឯងកុំកុហកបងឯងកុហកឲ្យមុនហ្នឹងបងឯងថាអត់ស្គាល់ទេស្គាល់តែម៉ៃអីហើយនឹងបងយឹមតែស្រង់ បើតាំងពីការស្លព្រិច អត់ទេខ្ញុំដើរខ្ញុំដើរទៅណាមួយគាត់ក៏ដោយគេស្គាល់តែម៉ៃអីហើយបងយឹមស្រង់ភក្ត្រាគេស្គាល់ទេអត់ដឹងមិនខ្សែអត់តល្បីអត់តល្បីតចូលលេងកំប្លែងហ៎ ល្បីទេបងណា តចូលលេងកំប្លែងសិនអូពេញពិភពលោកឡើងល្បីពេញពិភពលោកហើយ តាយើង ថលយើងថាមកមិញចែកបងបងចាស់ចាស់ម្នាក់មួយម្នាក់មួយមើលចាដែរដែរដែរប្រើតាមមកថ្មិញម៉ៃអីអត់អត់តាន់មកដល់ទេហ៎ចុះនៅខេត្តហ្នឹងអីគេមានលក់អី គេមានតាមតែអូនតែ អត់តាន់ទិញប្រើអឺ គាត់មកមកជិះខ្លួន អូគាត់ម្នាក់ឯង ចាគាត់តែឯងកំព្រីងអត់មានប្តីមានអី អ្នកណាគេ នៅដល់ណា ត្រង់ទៀតខ្ញុំ គាត់ទៅជាមួយ អត់មានបងប្អូនទេ មានបងប្អូនតែគាត់ បងប្អូនហ្នឹងបានន័យថាម៉េច ចាស់ ចាស់ ចា ច រា រិ ដូចគ្នា យាដូចគ្នាអូបានន័យបងប្អូនគាត់មានតែ2នាក់ទេចរិយាដូចគ្នា អាយុប៉ុន្មានបង ចៅ យុចិត្ត មានតែ ជាង ចៅ គាត់ធ្លាប់មានគ្រួសារអត់ អត់ អត់ដែលមានប្តីពីមុនទេ ប្តីគាត់ស្លាប់តាំងពីពួត គាត់តាំងពីពូតយូរ អត់មានកូនអត់មានអីទេចៅមានអ្នកអ្នកណាគេអ្នកមើលថែគាត់រាល់ថ្ងៃហ៎ កូនកន្លោះចាស់កូនកន្លោះកូនគាត់អើយក ន្លោះចាស់អាយុប៉ុន្មានបង 45ដែរ អ្នកមួយម្នាក់មួយណាបងណាមកដល់បាត់ដបងឲ្យអ្នកបាត់ដបងបានដុសឆ្នាំមកថ្មិញម៉ៃម្ដងមើលចា ទីដែរ គាត់នេះ តែរហូតនឹង អើយបានស្គាល់ហើយ អូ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 សុំដៃសិនសុំដៃសិនចុះអត់ទេ ក្នុងហ្នឹងដែរ អត់ទេសុំដៃណាទៀត បងស្រី ខ្ញុំឃើញខ្ញុំឃើញជាងបាច់ចាំងព្រាព្រាព្រា ខ្ញុំអូយអរគុណបងអរគុណ អូយាយមែន ចាទេខ្ញុំចូលមកយកខ្ញុំចូលមកយកហ្នឹងដើម្បីដើម្បីថែមជូនបងស្រីអ្នកនាំផ្លូវខាងខ្ញុំមក អូ បងអរគុណបងអរគុណ ខ្ញុំនិយាយមែនណាខ្ញុំឲ្យខ្ញុំទៅណាក៏ដោយថាមកថ្មិញខ្ញុំជូនបងប្អូនពេញប្រទេសកម្ពុជាតែភ័យថាខ្ញុំមិនដែរជូនទេដោយសារខ្ញុំឃើញគាត់ពាក់ពេញនោះនេះលកាអីនោះ លងហ្នឹង ណាបងណាអត់មែនណាអូននេះបងចាអស់ហើយអស់អស់គ្នាណា បងបងស្រីអាយលឿង អាលឿងណាស់ណាអូណែណែខ្ញុំជូនមួយទៀតនឹងចំណៃភក្ត្រាកូនឯងចង់បានដែរគាត់ចា បងភៀនត្រា បាទ អីទាំងអស់ហ្នឹង មកឲ្យពីរអ្នកទៀតណាកូន នួនតែពេកអូន អរគុណណាស់បងអរគុណចា មានតែព្រៀបសុខសប្បាយ អរគុណបងអរគុណ បានជួបផ្ទាល់ហើយ ចា